នាងខ្ញុំពុំទៅយល់ច្បាស់ចំពោះបញ្ញត្តិ3របស់ព្រះសម្មាសម្ពុទ្ធនៅក្នុងអបោសតសិល1 នច្ចគីនច្ចគីតវាតិតវិសោចចតើការទស្សនារបៀបណាខ្លះដោយព្រះសម្មាសម្ពុទ្ធហាមតើមានអនុញ្ញាតដោយប្រការណាខ្លះដែរទេឬនេះយើងមានអកុសលប្រព្រឹត្តទៅដើម្បីសប្បាយរីកអររីករាយក្នុងកាមគុណដូច្នេះត្រូវសង្វេគចំពោះកិលេសនឹងចឹងហើយដើម្បីជាការហាមឃាត់នៅអាសវៈកិលេសវាត្រូវទៅតាមធម៌វិន័យការដែលយើងមើលការច្រៀងការរំអីដែលជាសត្រូវដល់កុសលធម៌ក៏ជាការសង្រួមរវាងទៅចឹងទេណាហើយដល់ចឹងទៅគុំថាដល់ទៅមនុស្សសំបីទៅសត្វរំហ្នឹងក៏មើលមិនបានទេពិខុអីត្រូវអាបត្តិទុក្ខទៅតាហើយសាមណេរត្រូវទណ្ឌកម្មអីចឹងទៅហើយតែតាមសិល8ក៏ត្រូវតែវាចាតែ10អីហ្នឹងចឹងទេណាយើងជ្រាបទៅតាមនឹងរឿងឧបោសថសិលដែលមានថែមពីលើសិល5ទៀតហ្នឹងជាគ្រឿងមួយដែលសម្រួមនៅក្នុងកាមតណ្ហាក្តីត្រូវការសប្បាយរីករាយនឹងសង្រួមដោយសេចក្តីសង្វេគមិនមែនគ្រាន់តែសង្រួមតាមសិលនឹងឲ្យចិត្តទៅនៅឲ្យតែឃ្លាតនោះទេត្រូវតែមានការស្ងួតផងសង្រួមទៅតាមនឹងផងហ្នឹងទៅមានផលច្រើនមានអានិសង្សច្រើនចឹងណាហ្នឹងយើងឲ្យបានយល់ទៅរឿងអីដែលវានាំឲ្យកើតក្តីរំភើបរីករាយទៅអាងហ្នឹងក៏យើងវាចាស់តាមនឹងទៅណាទេណាសម្រួលតាមនឹងទៅហើយគ្រឿងក្រអូបផ្សេងអីហ្នឹងគ្រឿងលាបគ្រឿងក្រអូបគ្រឿងប្រដាប់តាក់តែងរាងកាយពីព្រោះរឿងរូបកាយនេះវានាំមកនៅសេចក្តីទុក្ខទោសច្រើនណាស់តែយើងខំបីបំថ្នមរក្សាយ៉ាងណាក៏វានៅតែបែកធ្លាយខំគក់ខំច្បាច់ខំលាបខំលួនគ្រឿងក្រអូបប្រេងម្សៅអីយ៉ាងណាក៏នៅតែមានការបែកធ្លាយជាធម្មតាចិញ្ចឹមថែរក្សាខ្វះទឹករត់ទឹកខ្វះបាយរកបាយខ្វះឆ្នាំរត់ឆ្នាំម្ហូបអាហារសម្លៀកបំពាក់អីយ៉ាងណាតែរូបរាងកាយនេះជាអកតញ្ញូទេណាមិនបានមកដឹងគុណអីណាមកជួយស្នាក់ក្រមរក្សាទេដូចអសេរពឹសអញ្ចឹងដីទឹកភ្លើងខ្យល់ហ្នឹងដោយអសេរពឹសមានដឹងគុណអីណាកាយនេះអញ្ចឹងអាហ្នឹងសិលហ្នឹងប្រព្រឹត្តទៅអញ្ចឹងយើងត្រូវជឿដល់វត្ថុបំណងរបស់សិលមិនមែនយើងរក្សាដើម្បីគ្រាន់តែបានអានិសង្សបោសតសិលឬអានិសង្សវាត្រូវតែរឿងយើងតម្រង់តាមផ្លូវចិត្តរបស់យើងផងមិនមែនយើងរក្សាបោសតសិលនឹងទ្រាំចាំឲ្យតែរុនរះថ្ងៃស្អែកឡើងអាហារនឹងបរិភោគព្រឹកអាហារនឹងសបាយក្រឹបតទៅទៀតអាហ្នឹងរឿងសិលរបស់យើងនឹងសិលកិលេសជួលឲ្យបានមួយថ្ងៃមួយយប់នឹងទៅបានបន់ប៉ុណ្ណេះអានិសង្សប៉ុណ្ណេះអញ្ចឹងទៅរក្សាទៅមានជាការសង្រួមរវាងអីអាហ្នឹងកិលេសវាជួលឲ្យរក្សាបោសតសិលតែខ្ញុំកិលេសតែខ្ញុំគេចឹងទេណារឿងនេះគឺជារឿងស្មោះត្រង់ដោយខ្លួនឯងព្រះសម្ដែងរៀបចំសិក្ខាបទនឹងមកក៏យើងត្រូវតែរៀបចំស្រួលតាមផ្លូវចិត្តនឹងប្រព្រឹត្តទៅដោយការស្ដាប់ធម៌ប្រព្រឹត្តទៅដោយការសន្ទនាធម៌សេចក្តីសង្វេគសេចក្តីស្ងប់ស្ងាត់ដូចជារាត្រី15កើតប្រចាំភ្លឺថ្លាចឹងមិនមានពពួកណាបាំងតិចសភាពនៃចិត្តហ្នឹងដែលមានការអប់រំដោយអបោសថសិលអីហ្នឹងគឺតលតែប្រព្រឹត្តទៅដើម្បីសេចក្តីសុខស្រួលស្ងប់ស្ងាត់សង្វេគមានទើសមានស្ទាក់មានចង្អៀតមានចង្អល់គ្មានខ្វល់អីទេប្រព្រឹត្តទៅជាជុំតាមផ្លូវចិត្តហ្នឹងទេណារឿងនេះរឿងដំណើរអប់រំឬឧបនិស្ស័យក្នុងជីវិតយើងរាល់ថ្ងៃយើងនឹកគិតដល់រឿងអកុសលដែលបានធ្វើឲ្យក្តៅក្រហាយទេបើនឹកគិតដល់អកុសលឲ្យក្តៅក្រហាយនឹកគិតដល់អកុសលឲ្យក្តៅក្រហាយប្រយ័ត្នឲ្យមែនទេណាទេណាដល់ពេលចិត្តងប់វានឹកឃើញបាបអកុសលដែលបានធ្វើដែរណាហើយតែក្តៅក្រហាយរឿងបាបអកុសលអីដែលបានធ្វើពេលចិត្តងប់អត់រួចជាអបាយភូមិទេដែលនៅជាបឋិជននោះសំបីធ្វើបន់ប្រមាណទៅដល់ឲ្យតែចិត្តស្លាប់ហើយក្តៅក្រហាយនឹងអំពើបាបអីដែលបានធ្វើ
trong ban chỉ riêng thì khẩu riêng ấy nên cứ trâu ở bò thì sắp tam trâu chất nên trâu bắt tôi tụt cọt tập phía sắt ấy trâu sầm tay ở viên mà sang mong ui mà anh xem plot trong vị này á còn cường trâu ở bát ní trâu tốt ní mình ban sầm tay mình ban ấy ót vui bia bài giờ cùng thế chắc riêng cái cả hai chất là về sập thế đó nít này dây chừng cô và thoại chuẩn chẳng được cho nên ban thả đi trong sầm rồi đòiการอบรมสัตตธรรมวิปัสสนาคือเจ็ดพวกได้สำหรับช่วยยัดเยิมสันดานประเดี๋ยวสันตินั้นมันเอาเสียจากการอบายภูมิคือการเลี้ยงบ้องที่ได้กระไรกระหายบ้านเตยเทิงถ่าเรื่องอักษรนี่ไม่ใช่เรื่องวันนัดเลยมันเป็นเรื่องเยิมเนี่ยเฟอร์เต้เรื่องแต่การมาครองตังสารวัตรนี่แหละน่าได้มันเรียนอักษรจังนั้นเนี่ยได้มันแต่การอบายภูมินั้นมันเป็นซอฟแต่เนี่ยมันเรียนอักษรเต้เนี่ยแต่ก้าวเจตว่าดานั่นนะเจ้าน่ะมันไม่ชอบแต่เนี่ยมันบาเพื่อบาเต้บาเมียนปันใต้เหนือไปจิตครับมันกลายกระหายจังบาไม่แต่ไม่ยังยังโดยเฉพาะเรียนอบรมจับกับเอาสิ่งนี้ติดได้กลายกระหายตรงบาตรงอักษรนี่จิตการของประเทศโดยวิปัสสนาขนมการได้เยอะแต่ทราบเป่าสัตว์เซลนั่นคือสัตว์ของประเทศดำไปจุ่มในเป่าสัตว์ต่างออกหนังหายอักษรนั้นขนมฟังสารวัตรยังเยิงเจสเปอร์เยิงเจนของเก้าแต่สเปะระลึกบานในเปเด็กกึศเดินอักษรเพราะนี่จะเนี่ยมาโทรมวยเด็กกึศไปอัดเมียนเยิงมาในขนมเรื่องปัญญาคำนี่ไปอัดเมียนเรื่องเยิงมาในขนมกลุ่มเล็กนี่ไปอัดเมียนเรื่องเยิงมาในขนมโลกนี่ใช่เนี่ยพอดนะเจ้าน่ะโดยจิตประหารอะไรจะประกวดในโลกบางรุ่นพอดอันปีจะได้ประกันปัญญาคำให้อย่างนะขนมกันนะได้เรียนการอบรมสถานก็มันเคยเรียนคล้วนในขนมปัญญาคำโดยชนิดอัดเมียนมาประกันห่วงให้อัดเมียนมาของวอลอัดเมียนมานึ่งจะลาจอยจะบกจะบ้าจะมุ้ยปัญญาคันจะมุ้ยเนี่ยมาดูเต้คือพอดสละนี่คือคนในการอบรมสถานวิปัสสนานะปัญญาคันเมียนน้องจีเป็นประจำไงขณะได้เมียนสเตระลึกเมียนจำจะปัญญาคันตนอกโดยเฉพาะเรื่องอักษรไปจะเรื่องสังสารวัฏเรื่องไอ้ได้ยังไงแต่เกิดทางอันบางเปิดอักษรให้เรื่องอักษรการตัวให้ไปใจในอักษรขนมตังสารวัตรมันดันต่อจากเนียปีปปันนาเมาจังนะดูใช่ไหมเรื่องบนตัวซอยก็เมียนการคือซ้อมอบรมจิตธรรมดาเมียนการจิตเราให้จิตธรรมดาอุปนิสัยที่บนตัวซอยอย่างไรอย่างนั้นก็สำหรับในบ้านตื้อจิตบนตัวซอยเดินตื้อปัจจัยเรื่องสำคัญคือเรียกบ้องจิตได้ประกันกบซอยหนึ่งอักษรนั้นทาตัวคล้วนเรียกเปิดวิธีแต่มวยกดดำไปเรียกบ้องหนึ่งก็ไปจัดได้เราจะให้สลายคราวหนึ่งบานนะเจ้าหน่ะแต่มันจังเต้ดุมบะเชิญเรื่องเฮ้ยดุมบะเชิญเรื่องเฮ้ยหยัดยงเรื่องเป็นเรียงโมเลกาบางเรียนบางสลับสลับเฮ้ยอำเภอชิกอมชิโก้แต่บันเทิงเจ้านะเจ้าหน่ะให้แต่มาดองกดสันฟอมจะได้เราจะให้โคตรตอนเสียในรถบานไอ้บอลเฟอร์ลูเฟอร์จะมุ้ยเปรียบสมาสามพวดจะมุ้ยเปรียบอาราฮอนเวอร์รอแต่ง่ายเสียในรถตลอดบานเรื่องอะไรจะให้ในเตจิตสลับยังบางหันยังจะเรียนจำยังไม่กลมเอาอย่างนี้อะไรจะหายบางอักษรได้บางเฟอร์ให้กูสมัยเจนเดิมไปได้อาพอร์กับกับเอาอย่างนี้là mình kia lẹกดได้ตุกถึงภาพได้การจะหายส่วนไอ้เนี่ยตัวจัดเอาเรียนสเพียบสระสเพียบแต่ลุ่มแต่เลี้ยสเพียบมันจะเลี้ยอย่างอ้อสเพียบมันของว่าในคราวเรื่องชีวิตพอยังจัดตุกโดยจะทางยังสลับบัตรหายเอาไว้ไปđể miềnนึงนี่ไปยังสลับกับmiềnไอ้เกี่ยวกับยังได้รับสลับบองโกชัยไอ้นั่นไอ้ยังไปอาสลับไม่นะแต่ถ้าสลับแต่หายนั่นแต่อาสลับไม่ปั่นไตบอกบ้านที่มันซ้อนสลับที่เอาการมุ้ยได้บ่งปิ้งได้หล่ออันนั้นเดือดร้อนไปเชียงได้มันซ้อนสลับคือที่เอาการบ่งปิ้งได้หล่อบอกไปสลับบัตรหายจะเรียนรู้ไอ้จะสำหรับยังแบบการตกจิ๋วโกนใจจิ๋วในเรื่องเมียนเรื่องคราวไอ้นั่นเมื่อสลับบัตรหายอันแล้วมันซ้อนสลับนั้นmình mấy chỉ riêng để dân sầm rạp chìm rau chỉ lấy cái riêng để mình quan sát chỉ riêng để tới bằng pin bằng từ xa chỉ riêng sắp là thua chìm rau đã bật than ở khơi sập tới đây chỉ biết bật bật cứ ăn chỉ mình nghĩ thế nó chỉ là riêng bạn để bắt thua đó ăn sập bật than bọc pan ná cứ thả tay mình toàn bao cầm rất này sập bật than đầm bay nằm khơi ăn để chia cứ ăn khơi này ăn để chia nên chìm rơi nó cầm để dây riêng sang mặt khácทำมาขะนึงตอนไปเชียงสมาบัติก็ได้ก็อดเคยอยากไปเชียงนั่นได้ก็จะดูจัดทานเลยเศร้าๆอย่างการเคยดิ้นตอนแต่เมียนรอดอะไร
ในการอบรมอย่างนั้นจะทำนั้นឡើងទៅឃើញសត្រូវដ៏ធំបំផុតគឺការមិនដឹងរូបធម៌និងនាមធម៌នឹងឯងដល់អញ្ចឹងទៅឃើញផ្លូវតែមួយគត់ក្នុងការប្រតិបត្តិដើម្បីរួចផុតពីសង្សារវដ្តគឺលះបង់ការមិនចេះមិនដឹងក្នុងនាមរូបព្រោះអារឿងមិនចេះមិនដឹងក្នុងនាមរូបនឹងឯងទៅជាមានសេចក្តីតក់ស្លុតទៅជាមានសេចក្តីប្រកាន់ហើយដល់ទៅតក់ស្លុតដល់ទៅមានសេចក្តីប្រកាន់វាកើតទៅជាសេចក្តីប្រាថ្នាហើយដល់ទៅប្រាថ្នាកើតទៅជារឿងធ្វើកម្មហើយកុសលកម្មអកុសលកម្មនាំមកនៅវិបាកបរិសន្ធិឬអវិជ្ជានឹងទៅប៉ុណ្ណឹងនេះប្រខៃណាក្រមលោកនេះវិជ្ជាលោកលៀងបងអវិជ្ជាទៅមានតែនាមរូបកើតឡើងបណ្ណាគ្រប់គ្រាន់ក្នុងការកើតប៉ុណ្ណោះអត់មានខ្វះអត់មានលើសនាមរូបគាត់ដែលលោកដឹងតែអញ្ចឹងកើតមកតាគ្រប់គ្រាន់ប៉ុណ្ណឹងមានខ្វះអត់មានលើសរត់ទៅប៉ុណ្ណារត់ទៅប៉ុណ្ណឹងអស់ឡើយវាមានត្រូវរូបមកដាក់ហែងនាមរូបហ្នឹងបានជាលោកអស់អាហារហ្នឹងមកពីដឹងនាមរូបហ្នឹងច្បាស់អញ្ចឹងហើយតែអស់តាមអាហារវាអស់កម្មហើយអត់មានធ្វើអីដើម្បីឲ្យបានទេរឿងកម្មរឿងអំពើដែលធ្វើវាកើតមកពីសេចក្តីប្រាថ្នាត្រូវការចង់បានជាត្រូវធ្វើអំពើកម្មហ្នឹងដើម្បីឲ្យបាននេះយើងត្រូវឃើញថាកម្មហ្នឹងកើតមកពីតណ្ហាកើតមកពីអវិជ្ជាឃើញអញ្ចឹងបានឃើញច្បាស់លាស់នៅសង្សារវដ្តណាហើយវិការលភោជនីអីហ្នឹងក៏លោកសួរដែរសួរថាអាហារទឹករបៀបណាខ្លះដែលព្រះអង្គអនុញ្ញាតឲ្យបោសតសើប្រើបាននៅក្នុងវេលាវិការទឹកភេសជ្ជៈដូចជាទឹកផ្លែស្វាយទឹកផ្លែព្រីងអីចឹងទៅណាទេណានឹងសិក្សាឲ្យបានច្រើនមានត្រូវវាចាកមហាផលដូចជាទឹកលឹកទឹកកលាទឹកកសក់ទឹកឃ្លោកខ្នោណាំងខ្នោសម្លទឹកក្នុងខ្សែខ្នោផ្លែដូងអីហ្នឹងក៏វាចេញទៅហើយពួកស្រូវពួកសណ្ដែកពួកល្ងពួកបោតអីហ្នឹងក៏វាចេញទៅបើប្រេងអាហ្នឹងជាភេសជ្ជៈបានយើងត្រូវចាំប៉ុណ្ណេះផងដែរសំបីស្លឹកក៏ដោយត្រួយក៏ដោយមើលក៏ដោយដែលសម្រាប់ជាអាហារអានឹងបាននៅពីព្រឹកដល់ថ្ងៃត្រង់នេះសម្រាប់ជាអាហារកិច្ចណាទេណាឧទាហរណ៍ថានៅក្នុងប្រទេសយើងនេះមិននិយមបរិភោគផ្កាឈូកទេអានឹងក៏យើងអាចឆ្ងោជាថ្នាំបានងាយអីចឹងទៅហើយបើស្រុកណាគេនិយមបរិភោគផ្កាឈូកនឹងជាអាហារយកទៅជាលក់ទឹកគ្រឿងអីទៅអានឹងបាននៅពីព្រឹកថ្ងៃត្រង់នេះយកមកឆ្ងោអត់បានទេអានឹងតាមកន្លែងចឹងទៀតអានឹងហើយដូចឧបមាថាស្លឹកស្វាយអាស្លឹកចាស់យើងធ្វើលក់ទឹកព្រឹកអត់បានទេអានឹងស្ងោរធ្វើថ្នាំបានអាដែលត្រួយហ្នឹងអត់បានទេបាននៅព្រឹកថ្ងៃត្រង់ទេព្រោះអានឹងធ្វើអាហារបានចឹងឲ្យចាំកន្លែងហ្នឹងផងទៅបើនិយាយឲ្យពុះស្ដានិយាយមិនអស់ទេតែនិយាយមកពេលមករឿងភេសជ្ជៈហ្នឹងចឹងដូច្នេះស្អីដែលមិនអាចធ្វើជាអាហារបានអានឹងអាចយកមកធ្វើជាភេសជ្ជៈក្នុងវេលាវិកាលអីចឹងបានធ្វើជាថ្នាំអីបានហើយដូចមើលឈូកឃើញទេមើលឈូកក្រក់ឈូកអីដែលញាតិញោមយកមកធ្វើជាម្សៅឬគេធ្វើលក់ស្រាប់តែយើងហៅម្សៅឈូកណាម្សៅមើលឈូកម្សៅក្របឈូកអាហ្នឹងសិតតែពួកអាហារហើយអត់មានយកមកកូរធ្វើម្សៅក្នុងវេលាវិកាលអីបានទេបើអីក៏ដោយចាំមកកន្លែងហ្នឹងមួយហ្នឹងចេះច្រើនណាស់បើអីដែលយកមកធ្វើជាអាហារបានប៉ុន្តែដូចជាពួកផ្លែឈើធ្វើជាអាហារបានតើតែយកទៅធ្វើជាទឹកសម្រាប់អ្នកជំងឺគិលានភេសជ្ជៈហ្នឹងគឺភេសជ្ជៈសម្រាប់អ្នកឈឺដោយពីខុសអីហ្នឹងអត់មានជំងឺអត់អាពាតឆាំអត់បានទៀតហ្នឹងយ៉ាងហោចណាស់ក៏ត្រឹមជំងឺឃ្លានដែរថាអញ្ចឹងទៅហើយមានខ្លះអត់ឃ្លានហើយនៅឆាំទៀតអត់បានទេពីព្រោះភេសជ្ជៈហ្នឹងគឺគិលានភេសជ្ជៈលោកមានជាឆាំបានហ្នឹងគឺសម្រាប់ទៅជាបានរោគទៅប្រោភេសជ្ជៈហ្នឹងអានឹងទឹកផ្លែឈើផ្សេងណាវាមហាផលអីចឹងទៅហ្នឹងហើយលោកសួរទៀតឧច្ចាសយណៈមហាសយណាតើក្រេនឹងសំណប់សម្រាប់របៀបណាខ្លះដែលព្រះអង្គបញ្ញត្តិឲ្យបានមានក្រេកម្ពស់ឬពូរបៀបណាអាស្រ័យហេតុនេះសូមលោកគ្រូមេត្តាអនុគ្រោះបំបត្តិចម្ងល់នេះរឿងក្រេទទួលទានហ្នឹងគឺកុំឲ្យលើសអំពីកន្លះម៉ែត្រកុំឲ្យលើសហ្នឹងហើយបើយើងការពារគ្រោះថ្នាក់សត្វសាហាវអីយើងអាចកល់បានខ្លះទៅទៀតទៅចឹងណា
coi nó có là môn ăn hay coi nó có mà quốc tế mà ít thì ít ấy cho tới cái này miền Nam miền Đông Bắc miền Tây bây giờ có mình đo lại phần đằng đá đây cầm ra nó cầm ao phu nhọt đòi cua nó cầm lây ai à bây đây cầm pro trôi được trong cua nó cầm lây nè mà pra chẳng tay và năng chấp lục nè tu nắng có thời ca là ít ăn trong ta tam kịp thời buồn bạc kia còn to cho tiệt tới nó thì đó nè